ហើយមានឡើងតែពួកងារមកគួយនេះអីលះហើយណាតែមួយអត់ហើយកំលឹកពីរស្អាតណាស់លោកអើយបែមហត់គេទេមានត្រៃទៀតត្រៃគីណាកាន់តិចឯកាន់ថតលំតែអេដើមានរមហ៎ទុកសាក់ទៀតសិនតើបើវីដេអូផងគ្រួយតែធ្វើចាតែចាំចូលសលេងក្រោយទៅណែនរំយប់បើកភ្លើងហ៎កែកាត់តអាចរៀងអាចអត់ចំគេអើយាណាយាណានៅពីក្រោយហ្នឹងថតអីទៀតណែយាណាណាដល់លេងធ្វើការហ៎មកយើងមិនដែលធ្លាប់ធាត់បើខ្ញុំធ្លាប់ធាត់ហើយវាអត់អីអូយចានេះគេធ្វើអីទៀតបាន59ណែនេះគេធ្វើអីទៀតឯងគេធ្វើកលែងគិនចាស់ប្រដេតដឹកអើថាប់គាត់ថាប់ចាច់គ្នាអរុងគួយ